បិស្មិលឡាហ៍រ៉ាហ្មានឡរ៉ាហ៊ីមបងប្អូនអ្នកស្ដាប់ទាំងអស់ជាទីស្រឡាញ់ចូលយើងពិចារណានៅប្រសាសន៍របស់ព្រះករីមូហាម៉ាត់ដែលរំលឹកប្រាប់មនុស្សទូទៅឲ្យចេះប្រកាន់នូវភាពយោគយល់សម្រួលចំពោះទំនាក់ទំនងរវាងគ្នានឹងគ្នាទោះបីគាត់ជាអ្នកលក់ដូរជាអ្នកទិញឬជាម្ចាស់បំណុលក្តីជាការីមូហាម៉ាត់បានលើកឡើងនៅក្នុងប្រសាសន៍របស់លោកថារ៉ហីមុល្លោះរ៉ជូលានសំហានអ៊ីザបាអាវ៉ៃザស្តារ៉ាវ៉ៃザខ្តាដោនៅក្នុងគីតាបអល់បូខារីមានន័យថាអល់ឡោះជាម្ចាស់បានផ្ដល់ក្តីមេត្តាដល់បុគ្គលម្នាក់ដោយសារគាត់មានចិត្តទូលាយគឿនគាត់មានចិត្តយោគយល់អនុគ្រោះជាងដោយសារគាត់មានចិត្តដូចនេះឯងនៅពេលដែលគាត់ដួដោក៏គាត់មានលក្ខណៈដូចនេះនៅពេលដែលគាត់ទិញក៏គាត់មានលក្ខណៈដូចនេះនៅពេលដែលគាត់ទាបំណុលគេក៏គាត់មានលក្ខណៈដូចនេះឯងពេលដែលគាត់លក់ដូរមានន័យថាជាបុគ្គលដែលចេះសម្របសម្រួលជាបុគ្គលដែលចេះយោគយល់ថ្លឹងឲ្យគ្រប់ហើយនឹងថែមទៅជាមួយក៏ដូចជាការសម្រួលនៅតម្លៃសម្រួលនៅតម្លៃអាចថាថែមថយឬក៏តម្លៃមកសមរម្យដែលអាចទទួលយកបានគាត់មានការយោគយល់ដូចនេះឯងដូចគ្នាដែរនៅពេលដែលគាត់ទិញគឺគាត់អត់និយាយច្រើនស័កសមនឹងតម្លៃដែលគាត់ទិញគាត់ទិញមិនជជែកវែងញែកច្រើនមិនដេញដោលច្រើនមានការយោគយល់សម្រាប់អ្នកលក់ផងដែរដូចគ្នាដែរបើសិនជាគាត់ជាម្ចាស់បំណុលបើកូនបំណុលរបស់គាត់មានលក្ខណៈទន់ខ្សោយមានន័យថាមានលក្ខណៈយ៉ាប់យ៉ឺនក្នុងការសងចឹងគាត់អាចពន្យាពេលយោគយល់កន្លែងនេះមានគាត់ពន្យាពេលហើយមិនទៀមទាលើសពីអ្វីដែលកូនបំណុលរបស់គាត់ជាពាក់នោះទេសូមពន្យាពេលទាំងពាក្យសម្ដីទាំងកាយវិការគឺសំរុំមិនមែនដោយតាមរយៈការជាពាក្យបំណុលនេះគាត់យកប្រើពាក្យសម្ដីគំរោះគំរើយដល់អ្នកជាពាក្យឬក៏ប្រើអកប្បកិរិយាដល់អ្នកជាពាក្យឬក៏ជាលក្ខណៈគេហៅថាដាក់សម្ពាធប្រការណាមួយគឺអត់ទេចឹងសមាសភាពនេះហើយជាសមាសភាពដល់អល់ឡោះជាម្ចាស់ផ្ដល់ក្តីមេត្តាដល់បុគ្គលនោះដូចគ្នាដែរនៅក្នុងប្រសាសន៍របស់ព្រះករីមួយទៀតគឺលោកបានមានប្រសាសន៍ថាអដខលហុលឡោះរ៉ជូលានកានសាហ្លានមុស្តារីយ៉ានវបាយ៉ានវកោឌីយ៉ានវមុកតឌីយ៉ានអលជាណាមានន័យថាអល់ឡោះជាម្ចាស់បានបញ្ជូនបុគ្គលម្នាក់ដែលគាត់តែងតែសម្រួលយោគយល់ក្នុងពេលដែលគាត់ជាអ្នកទិញដូរក្នុងពេលដែលគាត់ជាអ្នកលក់ដូរហើយក្នុងពេលដែលគាត់គេហៅថាបំណុលមានបំណុលអីគឺគាត់តែងតែគិតគូរទៅតាមអ្វីដែលគាត់គេហៅថាជាពាក្យគេសងតាមរយៈពេលវេលារបស់គាត់ដែលគាត់បានកំណត់ដូចគ្នាដែរមុកតឌីយ៉ានប្រសិនបើគាត់ជាម្ចាស់បំណុលហើយទាបំណុលរបស់គេកូនបំណុលជួបបញ្ហាគឺគាត់តែងតែអនុគ្រោះទាំងពេលវេលាហើយនឹងពាក្យសម្ដីកាយវិការគឺសមរម្យអញ្ចឹងហាទេសទាំងពីរនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាការចេះយោគយល់ការចេះសម្រួលដល់អ្នកដែលជួបការលំបាកវាជាអ្វីមួយដែលអល់ឡោះជាម្ចាស់ស្រឡាញ់ពីព្រោះយើងដឹងហើយថាសមាសភាពមួយមួយគឺมันប្រកាសថាសម្បូរហោហៀដូចគ្នានោះទេអ្នកខ្លះជួបវិបត្តិស្ទើរតែរកអ្វីដើម្បីប្រគ្រប់ជីវភាពមិនបានបើជួបបញ្ហាចេះម្ចាស់បំណុលគឺទាមទារឲ្យមានការយោគយល់សម្រាប់សមាសភាពប្រភេទនេះនេះគឺជាអ្វីដែលឥស្លាមបានណែនាំដូច្នេះសូមបងប្អូនឥស្លាមទាំងអស់ដែលមានទ្រព្យសម្បត្តិហើយត្រូវគេខ្ចីសូមទទួលនឹងការឬក៏សូមរក្សានឹងការយោគយល់
ទៅលើអ្នកដែលជាពាក់ពីព្រោះប្រហែលជាគ្មានអ្នកដែលចង់ជាពាក់ទេប៉ុន្តែដោយសារมันអាចរកបានបង្គ្រប់ទៅតាន់ពេលវេលាចឹងការយោគយល់នេះហើយគឺជាអ្វីដែលអ៊ីស្លាមបានណែនាំព្រោះតាមរយៈការយោគយល់ធ្វើឲ្យអ្នកដែលជាពាក់ក៏ដឹងគុណយើងហើយអល់ឡោះជាម្ចាស់ក៏ស្រឡាញ់យើងផងដែរ هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته